បាទសូមគោរពនឹងជំរាបសួរលោកស្រីនាងកញ្ញាដែលនិយមតាមដានសម្ដាប់នឹងទស្សនាវីដេអូនៅក្នុង channel ខាតិចនិងវិទ្យាជាទីគោរពនិងទីរាប់អានបាទថ្ងៃនេះគឺខ្ញុំបាទនឹងមានវីដេអូមួយបាទចង់លើកយកមកចែករំលែកអ្នកទាំងអស់គ្នាហើយវីដេអូនេះគឺជាវីដេអូដែលខ្ញុំបាទជួបបាទបទពិសោធន៍តកតទៅនឹងបទពិសោធន៍ផ្ទាល់ខ្លួនគឺកើតឡើងនៅលើប្រភេទរថយន្ត GS 300បាទរថយន្ត GS 300ដែលតកតទៅនឹងនៅពេលដែលយើងទាញចង្កឹះលេខនេះមក N មក N ប៉ុន្តែមក N ក៏ប៉ុន្តែទាញមក N មកប៉ុន្តែ air ហើយ N ហ្នឹងវាភ្លឺបាទភ្លឺដូចគ្នា air ក៏ភ្លឺ N ក៏ភ្លឺអញ្ចឹងណាអញ្ចឹងបញ្ហាហ្នឹងគឺកើតឡើងតែម្ដងគឺនៅលើរថយន្តប្រភេទ GS បាទ Lexus បាទ Lexus GS 300អញ្ចឹងនៅពេលយើងដាក់លេខមក N បាទមក N air ក៏ភ្លឺអាទីតាំងដៃលេខនេះ air ក៏ភ្លឺ N ក៏ភ្លឺបាទអញ្ចឹងគឺនេះគឺជារោគសញ្ញាដែលកើតឡើងតែម្ដងហើយតាមដែលខ្ញុំធ្វើហ្នឹងគឺតកតងទៅនឹងចំណុចមួយបាទគឺយើងយកបាទ GS បាទយើងយក GS ចាប់ទៅនេះយើងយក GS បាទចាប់ទៅយើងចូលក្នុង ECT មកយើងមានលេខកូដមួយអញ្ចឹងណាបាទយើងមានលេខកូដមួយដែលលេខកូដនេះគឺតកតងទៅនឹង P0705 ដែលតកតង transmission range sensor circuit PRMD បាទ PRMD L input បាទអញ្ចឹងតកតងលេខកូដហ្នឹងគឺតកតងលេខកូដនឹង P0705 អញ្ចឹងតកតងលេខកូដហ្នឹងគឺដោយសារតែនិយាយរួមtransmission transmission range sensor ហ្នឹង circuit ហ្នឹងគឺតកតងទៅនឹងlight sensor បាតដៃបាទ sensor បាតដៃបាទសម្រាប់បញ្ជាដៃលេខប្រាប់ទីតាំងដៃលេខចូលលេខប្រមាណអញ្ចឹងទៅគឺមានបញ្ហាទៅលើហ្នឹងបាទបន្តិចទៀតខ្ញុំនឹងបង្ហាញប្រាប់ថាតើវាមានបញ្ហាមកពីអ្វីបាទនេះគឺជាអ្វីដែលខ្ញុំជួបជាក់ស្ដែងតែម្ដងបាទប៉ុន្តែនៅក្នុងនេះគឺអត់មានលេខកូដទេដោយសារខ្ញុំលេខកូដអត់បាន clear ប៉ុន្តែខ្ញុំធ្វើឲ្យទៅវាអត់បាន clear នេះទេចេះតែពេលហើយដល់ខ្ញុំមក check មើលគឺអត់មានលេខកូដទេបាទអញ្ចឹងនេះជាបទពិសោធន៍ដែលខ្ញុំជួបផ្ទាល់ហើយដូច្នេះហើយខ្ញុំចង់បង្ហាញដល់អ្នកទាំងអស់គ្នាឲ្យបានដឹងតកតទៅនឹងបញ្ហានេះកើតឡើងពីព្រោះថាវាពិបាកនឹងអន្តរាយតិចបាទសូមអរគុណច្រើនចំពោះការទស្សនារបស់បងប្អូនបាទហើយយើងទីទៀតខ្ញុំនឹងបង្ហាញកន្លែងខូចខាតរបស់វាតែម្ដងបាទអរគុណច្រើនទ្រង់ចាំទស្សនាអូទៀតនេះបញ្ហាដូចអត់ដឹកបងខ្ញុំគាត់ស្រឡាញ់ណាស់ចង់ទីនឹងល្អតាទៅវាអូខេអញ្ចឹងដំណោះស្រាយគឺនេះដូចនឹងអត់ដិតណាបងប្អូនណាអញ្ចឹងយើងសម្អាតដូចហ្នឹងទៅបាទសម្អាតដូចវាហ្នឹងទៅយើងអាចមានទឹកមិនសិនត្រជាក់ទឹកអីធ្លាក់មកពីលើហ្នឹងអញ្ចឹងវាទៅជាស្នឹមជាអីអញ្ចឹងដំណោះស្រាយគឺយើងសម្អាតដូចរបស់transmission sensor ហ្នឹងណាបាទ transmission range sensor ទៅអូខេអរគុណច្រើនបាទសាកលបងសិន